ក្រុមហ៊ុនអាកាសចរ Thai Airways អះអាងថាក្រុមហ៊ុនគោរពសិទ្ធិអតិថិជនមិនអាចលួចដូរសម្បត្តិយន្តហោះដែលអតិថិជនបានកក់ទុកជាដាច់ខាតគឺមានតែអតិថិជនខ្លួនឯងប៉ុណ្ណោះដែលអាចដូរបាននៅព្រឹកថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2019នេះមន្ត្រីជាន់ខ្ពស់របស់ក្រុមហ៊ុនអាកាសចរ Thai Airways បានអះអាងថាការដូរថ្ងៃហោះហើរឬជើងហោះហើរគឺមានតែអតិថិជនផ្ទាល់ខ្លួនឯងប៉ុណ្ណោះមានសិទ្ធិបដូរសម្បត្តិយន្តហោះប្រសិនបើជើងហោះហើរផ្សេងណាមួយនៅទំនេរគឺអតិថិជនអាចដូរដោយខ្លួនឯងតាមរយៈអនឡាញ ticketing ប៉ុន្តែសម្រាប់មន្ត្រីក្រុមហ៊ុនគ្មានសិទ្ធិលួចដូរជាដាច់ខាតនេះគឺជាបំរាមយ៉ាងច្បាស់លាស់របស់ក្រុមហ៊ុនការថ្លែងអះអាងរបស់ក្រុមហ៊ុន Thai Airways បែបនេះធ្វើឡើងបន្ទាប់ពីលោកសំរាំងស៊ីបានប្រាប់វិទ្យុបារាំងអន្តរជាតិ RFE ថាមានគេលួចដូរសម្បត្តិយន្តហោះរបស់លោកចេញផ្សាយយប់ថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2019មន្ត្រីក្រុមហ៊ុនអាកាសចរ Thai Airways ដែលជាក្រុមហ៊ុនល្បីឈ្មោះរបស់ប្រទេសថៃដដែលរូបនេះបានបញ្ជាក់បន្តថាទោះជាអតិថិជនធម្មតាឬចំពោះបុគ្គលដែលជាប់បម្រាមអាចធ្វើការ booking សម្បត្តិយន្តហោះបានដូចគ្នាព្រោះតែការកក់សម្បត្តិធ្វើឡើងតាមប្រព័ន្ធ system របស់ក្រុមហ៊ុនតាមសារព័ត៌មាន The New York Times ចេញផ្សាយនៅយប់ថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2019ដោយដាក់ចំណងជើងធំធំថាសំរាំងស៊ីមិនបានកក់សម្បត្តិយន្តហោះទេបុគ្គលិកម្នាក់របស់ក្រុមហ៊ុនអាកាសចរ Thai Airways បានថ្លែងអះអាងយ៉ាងដូចនេះថាលោកសំរាំងស៊ីអ្នកនយោបាយគណៈបកប្រឆាំងនៅកម្ពុជាមិនត្រូវបានអនុញ្ញាតឲ្យឡើងយន្តហោះពីទីក្រុងប៉ារីសទៅទីក្រុងបាងកកទេពីព្រោះការកក់សម្បត្តិយន្តហោះរបស់គាត់មិនមានសុពលភាពបុគ្គលិកអាកាសចរថៃនៅឯអាកាសយានដ្ឋាន Charles de Gaulle នៅទីក្រុងប៉ារីសដែលបានឆ្លើយតបតាមទូរស័ព្ទប៉ុន្តែបដិសេធមិនប្រាប់ឈ្មោះបាននិយាយថាសម្បត្តិ Economy Class ដែលមានសុពលភាពមិនមានឈ្មោះរបស់លោកសំរាំងស៊ីទេហើយផ្នែក Economy Class សម្រាប់ការហោះហើរនៅថ្ងៃប្រហោះនេះគឺពេញហើយលោកថាការកក់ឈ្មោះរបស់លោកសំរាំងស៊ីត្រូវបានធ្វើឡើងសម្រាប់ជើងហោះហើរថ្មីនៅថ្ងៃសៅរ៍ទីបំផុតជនក្បត់ជាតិសំរាំងស៊ីបានប្រកាសពន្យារពេលដំណើរវិលត្រឡប់មកកម្ពុជានេះបើយោងតាមតនដិតសំរាំងស៊ីប្រកាសតាមវីដេអូផ្សាយផ្ទាល់នៅលើ Facebook របស់ខ្លួននៅយប់ថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2019គម្រោងមាតុភូមិនិវត្តន៍របស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិប្រហែលត្រូវពន្យារពេលបន្តិច